ចាក់ដលាយក្រោយពីបាត់បង់ឪពុកជាទីស្រឡាញ់ការពីពេលថ្មីថ្មីកន្លងទៅនេះអៀបប្រុសពេជ្របដិញ្ញាចិត្តប្រឹងប្រែងតស៊ូនៅក្នុងជីវិតតាមរយៈការថតខ្សែភាពយន្តដើម្បីរកចំណូលផ្គត់ផ្គង់ក្រុមគ្រួសារជាបន្តទៀតហើយជានៅចាំតារាសម្ដែងបីក្មេងអៀបប្រុសពេជ្រដែលភិកច្រើនលោកតែងតែសម្ដែងជាតួអង្គឯកប្រុសកាលពីនៅក្មេងៗអាយុទៅតែ15ឆ្នាំក៏ពិតមែនតែប្រុសពេជ្រចូលរួមសម្ដែងនៅក្នុងភាពយន្តបានច្រើនរឿងមកហើយរួមមានរឿងប្រភេទអប់រំខ្លីៗនិងរឿងដំភៀជាដើមប្រតិភពមុខអ្នកសាព័ត៌មានសិល្បៈកាលពីពេលថ្មីៗលោកថាខ្លួនប្រឡូកសិល្បៈក្នុងវិស័យសម្ដែងតាំងពីអាយុ7ឆ្នាំមកម្លេះដូច្នេះតើមានឱកាសបានចូលរួមសម្ដែងជាច្រើនរឿងរហូតរឿងខ្លះចាំចំណងជើងនិងសាច់រឿងថែមទៀតក្នុងនោះភាគច្រើនបងអូនសម្ដែងជាតួឯកប្រុសកាលពីវ័យក្មេងនិងមានអត្តចរិត slot boss សុភាពរាបសារជាអកុសលថ្មីថ្មីនេះតារាសម្ដែងវ័យក្មេងរូបនេះទើបតែបាត់បង់ឪពុកជាទីស្រឡាញ់និងជាមេគ្រួសារដែលធ្វើឲ្យបងអូនសោកសៅនិងជួបទុក្ខលំបាកនៅក្នុងជីវិតជាខ្លាំងបាទទោះបីជាសប្ដងថ្ងៃនេះប្រុសពេជ្រមិនមានលោកឪពុកជាទីពឹងទៀតក៏ពិតមែនប៉ុន្តែប្អូនប្រុសបដិញ្ញាចិត្តថានឹងខំប្រឹងប្រែងតស៊ូនៅក្នុងជីវិតតាមរយៈការថតភាពយន្តដើម្បីរកចំណូលជួយផ្គត់ផ្គង់ដល់ក្រុមគ្រួសារបន្តទៀតខណៈដែលពេលនេះគ្រួសាររបស់ប្អូនកំពុងជួបទុក្ខលំបាកខ្លាំងលើផ្នែកសេដ្ឋកិច្ចការនេះមិនតែគ្រាន់តែអត់ស្ូវបានទៅវិញនេះសាឈប់ច្រើននេះសាថតគាត់ទំស្លាប់ទំស្លាប់បានមកតែសន្យាថានឹងរកស៊ីឲ្យមានដើម្បីកុំឲ្យគាត់ខូចនេះបានខ្ញុំតារាសម្ដែងវ័យ15ឆ្នាំនេះបន្តថាដោយសារតែមានភាពមមាញឹកខ្លាំងជាមួយនឹងការថតខ្សែភាពយន្តតើប្អូនមិនសូវបានបន្តការសិក្សាដិតដល់ប៉ុន្តែប្អូនតាំងចិត្តថានឹងមិនបោះបង់ការសិក្សាជាដាច់ខាតទោះបីរៀនរៀងយឺតជាងគេបន្តិចក្តីសូមជម្រាបថាតារាសម្ដែងវ័យក្មេងអៀប្រពេចថ្មីថ្មីនេះបានចូលរួមសម្ដែងនៅក្នុងខ្សែភាពយន្តបែបវិទ្យាសាស្ត្រច្នៃប្រឌិតរឿងជាតិក្រោយដែលក្នុងនោះប្អូនសម្ដែងជាតួលោកបណ្ឌិតវឌ្ឍនៈកាលពីវ័យកុមារដែលភាពយន្តលំដាប់អន្តរជាតិមួយនេះបានកំពុងចាក់បញ្ចាំងតាមរោងភាពយន្តទំនើបនៅក្នុងប្រទេសកម្ពុជា